ចំនួនអ្នកស្លាប់ដោយសារកូវីដ-19ប្រចាំថ្ងៃនៅក្នុងប្រទេសអ៊ីតាលីនៅតែបន្តខ្ពស់ដោយក្នុងថ្ងៃប្រហ័សសប្តាហ៍នេះបានស្លាប់662នាក់ធ្វើឲ្យចំនួនអ្នកស្លាប់កើនឡើងដល់8,165នាក់នេះបើតាមការចេញផ្សាយដោយសារព័ត៌មានស្កាយញូសចេញផ្សាយនៅយប់ថ្ងៃទី23ខែមិនិនាឆ្នាំ2020 អត្រាអ្នកស្លាប់ខ្ពស់នេះរួមមានប្រមាណថ្ងៃជាប់គ្នាថ្ងៃច័ន្ទសប្តាហ៍នេះស្លាប់606នាក់ថ្ងៃអង្គារសប្តាហ៍នេះស្លាប់743នាក់ថ្ងៃពុធស្លាប់683នាក់ចំណែកតួលេខស្លាប់ខ្ពស់ជាងគេគឺនៅថ្ងៃសៅរ៍សប្តាហ៍មុនចំនួន793នាក់